ចាប់អរំរឿងរ៉ាវក្នុងវិស័យទេសចរវិញម្ដងតាមានកត្តារាំងស្ទះអ្វីខ្លះនាំឲ្យកំពង់ផែទេសចរអន្តរជាតិខេត្តកំពតដំឡើងជាង9លានដុល្លារត្រូវពន្យាពេលដាក់ឲ្យដំណើរការកំពង់ផែទេសចរអន្តរជាតិខេត្តកំពតដំឡើងជាង9លានដុល្លារដែលបានបញ្ចប់ការសាងសង់ជាស្ថាពរការពីខែមិថុនាឆ្នាំ2022កន្លងទៅហើយក្រុងដាក់ឲ្យដំណើរការកាលពីអំឡុងចុងឆ្នាំ2022នោះ ត្រូវបានពន្យាពេលដាក់ឲ្យដំណើរការមកដល់ឆ្នាំ2022នេះត្រូវបានពន្យាពេលគឺដោយសារតែក្រសួងពាក់ព័ន្ធកំពុងត្រួតពិនិត្យនិងសិក្សាបន្ថែមឲ្យបានល្អិតល្អន់ទៅលើស្ថានភាពសុវត្ថិភាពខណៈរដ្ឋក៏កំពុងស្វែងរកដៃគូរវាងរដ្ឋនិងឯកជនដើម្បីដាក់ដេញថ្លៃមុននឹងអាចដាក់ឲ្យដំណើរការជាផ្លូវការក្នុងឆ្នាំ2022នេះនេះតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងទេសចរ ក្រុមការងារសារព័ត៌មានឌីជីថលខេមបុរមីសម្រាប់នឹងនេះដូចតទៅអាដាមតុបសុភ័ក្ររដ្ឋលេខាធិការនិងជាអ្នកនាំពាក្យនៃក្រសួងទេសចរបានបញ្ជាក់ឲ្យដឹងថាគម្រោងកំពង់ផែទេសចរអន្តរជាតិខេត្តកំពតនៅមិនទាន់អាចបើកដំណើរការបានតាមការគ្រោងទុកក៏ដោយសារតែក្រសួងពាក់ព័ន្ធត្រូវធ្វើការត្រួតពិនិត្យបន្ថែមឲ្យបានហ្មត់ចត់ទៅលើកិច្ចការមួយចំនួនទាក់ទងនឹងស្ថានភាពសុវត្ថិភាពរបស់ផ្លូវនាវាចរ ពលគឺសិក្សាទៅលើផ្លូវទឹករបស់នាវាដែលត្រូវដឹកជញ្ជូនអ្នកដំណើរចូលមកកាន់កំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះលើសពីនេះគឺត្រូវសិក្សាទៅលើយន្តការនៃការគ្រប់គ្រងលើសេវាកម្មទាំងអស់របស់កំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះផងដែរយ៉ាងណាក៏ដោយចុះអាដាមតុបសុភ័ក្រអះអាងថាកំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះនឹងអាចដាក់ដំណើរការក្នុងឆ្នាំ2023នេះផងដែរ តើតើនឹងសំណងកំពង់ផែគឺបានសាងសង់រួចរាល់ហើយក៏ប៉ុន្តែយើងនៅមិនទាន់អាចបើកដំណើរការជាផ្លូវការនឹងបាននៅឡើយទេបាទដោយសារតែយើងនៅត្រូវពិនិត្យឲ្យបានហ្មត់ចត់និងអត់ល្អតាមទៀតទៅលើកិច្ចការមួយចំនួនតើតើជាមួយនឹងស្ថានភាពនិងសុវត្ថិភាពនៃផ្លូវនាវាចរបាទមានន័យថាផ្លូវតាមផ្លូវទឹកដែលរបស់នាវាដែលត្រូវដឹកអ្នកដំណើរ ចូលមកកំពង់ផែហ្នឹងហើយនឹងកិច្ចការមួយចំនួនទៀតវាពាក់ព័ន្ធជាមួយនឹងយន្តការនៃការគ្រប់គ្រងផែនការគ្រប់គ្រងរបស់យើងបាទនៅក្នុងសេវាកម្មទាំងអស់របស់កំពង់ផែដូច្នេះពេលវេលានៃការបើកដំណើរការកំពង់ផែទីសរអន្តរជាតិនេះអាចនឹងត្រូវពន្យាពេលបន្តិចទៀតតែមិនយូរទេអាចថានៅក្នុងឆ្នាំ2023ហ្នឹង ជាមួយគ្នានេះអាដាមម៉ាក់ស៊ីដេតអគ្គនាយកដឹកជញ្ជូនផ្លូវទឹកផ្លូវសមុទ្រនិងកំពង់ផែក៏បានបញ្ជាក់ដឹងដែរថាបច្ចុប្បន្នក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកំពុងឲ្យអ្នកជំនាញសិក្សាភាពជាដៃគូរវាងរដ្ឋនិងឯកជនដើម្បីដាក់ដេញថ្លៃគម្រោងកំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះហើយបន្តពីធ្វើការដេញថ្លៃរួចនឹងអាចដាក់កំពង់ផែទេសចរអន្តរជាតិនេះដំណើរការបានផងដែរអាដាមរំពឹងថាក្រោយបើកឲ្យ
ងតំបន់កាន់តែមានភាពល្អប្រសើរឡើងសម្រាប់ភ្ញៀវទេសចរធ្វើដំណើរទស្សនាពីកន្លែងមួយទៅកន្លែងមួយពីប្រទេសមួយទៅប្រទេសមួយទៀតទន្ទឹមនោះសេដ្ឋកិច្ចប្រទេសនីមួយនីមួយនឹងមានភាពរីកចម្រើនហើយទំនាក់ទំនងការទូតនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់ក៏កាន់តែល្អប្រសើរផងដែរសូមជម្រាបថាគម្រោងសាងសង់កំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះមានទីតាំងស្ថិតនៅក្នុងស្រុកទឹកឈូខេត្តកំពតស្ថិតនៅលើផ្ទៃដីដែលមានទំហំ 4.25 ហិកតាដែលបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី8ខែសីហាឆ្នាំ2018និងបានបញ្ចប់ការសាងសង់ជាស្ថាពរកាលពីថ្ងៃទី30ខែមិថុនាឆ្នាំ2022ដោយប្រើប្រាស់ថវិកាសាងសង់សរុបប្រមាណ 9.27 លានដុល្លារក្រោមថវិកាបដិភាគរវាងធនាគារអភិវឌ្ឍន៍អាស៊ីនិងរដ្ឋាភិបាលកម្ពុជានេះបើយោងតាមការបញ្ជាក់របស់ក្រសួងសាធារណការនិងដឹកជញ្ជូន